សូមជម្រាបសួរលោកទៅហុងបាទបាទជម្រាបសួរលោកចន្ទ្រាហើយសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តអ្នកស្ដាប់វិទ្យុជាតិ FM 94 MHz ប្រចាំខេត្តបន្ទាយមានជ័យផងដែរបាទបាទហើយសុខទុក្ខយ៉ាងណាដែរយើងបីគ្នាមួយថ្ងៃបាទបាទសុខទុក្ខធម្មតាទេបាទចុះលោកចន្ទ្រាវិញបាទអរគុណសម្រាប់ខ្ញុំគឺធម្មតាប៉ុន្តែចង់លក្ខណៈសុខភាពនឹងចង់ផ្ដាសាយបន្តិចបន្តិចដែរបាទហើយថ្ងៃនេះលោកមានអ្វីដើម្បីចូលរួមនៅក្នុងកម្មវិធីព្រោះតាមសំមិញយើងបានចូលរួមច្រើនហើយទាក់ទងទៅនឹងការផ្ដល់នៅជាទេសទាក់ទងទៅនឹងការចិញ្ចឹមត្រីក្រហមហើយសម្រាប់ថ្ងៃនេះតើលោកមានអ្វីដើម្បីធ្វើការជំរុញជូនរបស់បងប្អូនជាពលរដ្ឋយើងបាទបាទថ្ងៃនេះខ្ញុំមានបច្ចេកទេសមួយចំនួនទាក់ទងជាមួយនឹងការធ្វើស្រូវបាទការធ្វើស្រូវព្រោះថាឥឡូវនេះគឺបងប្អូនភិកច្រើនមែនទែនបាទដោយគាត់ប្រកបរបរមកធ្វើស្រូវមិនថាស្រូវសាគឺស្រូវប្រាំងទេប៉ុន្តែជាស្ដេចនឹងជាស្រូវប្រាំងបងប្អូនគាត់តាមានការចម្រុំគាត់ធ្វើច្រើនបាទដោយសារតែស្រូវប្រាំងគឺវាមានអាយុកាលតិចបាទហើយបើស្រូវសាយើងត្រូវការប្រើរយៈពេលវែងប៉ុន្តែទាក់ទងទៅនឹងការធ្វើស្រូវទៀតសោះក៏ទាមទារឲ្យយើងមានទាក់ទងទៅនឹងបច្ចេកទេសដែរបើយើងគិតទៅមានបងប្អូនមួយចំនួនគាត់នៅតែលក្ខណៈអនុវត្តតាមលក្ខណៈបុរាណបាទដោយសារតែការប្រើប្រាស់ឧបករណ៍របស់គាត់គឺអសត់ទំនើបទេបាទហើយសម្រាប់ការប្រោតជាទេសនេះគឺនឹងគំតបងប្អូនយើងដែលបានស្ដាប់នៅក្នុងកម្មវិធីនទីចំណេះដឹងកសិកម្មនេះនឹងទទួលបាននៅបាទចំណេះដឹងថ្មីទទួលយកនៅជាទេសថ្មីយើងប្រែក្លាយបានថាអភិវឌ្ឍពីការធ្វើកសិកម្មតាមបែបប្រពៃណីទៅជាលក្ខណៈបាទទំនើបមិនដែលថាយើងប្រើប្រាស់ឧបករណ៍ទំនើបឬក៏ទទួលទៅជាទេសថ្មីៗហើយថ្ងៃនេះក៏លោកនឹងមានការផ្ដល់ជូនទទួលទៅនឹងជាទេសបាទក្នុងការធ្វើស្រែបាទអញ្ចឹងយើងមានប្រមាណចំណុចដែរដើម្បីឲ្យការធ្វើស្រែរបស់យើងទៅបានផលហើយបើយើងគិតពីអត្រានៃបងប្អូនជាពលរដ្ឋធ្វើស្រែចម្ការគឺនៅក្នុងខេត្តបន្ទាយមានជ័យរបស់យើងគឺបាទច្រើនមែនទែនបាទអញ្ចឹងបច្ចេកទេសអ្វីខ្លះបើសូមលោកបញ្ជាក់ទ្រុសទ្រុសឲ្យយើងនឹងតម្អិតនៅបន្តបរិវេណបន្តទៀតបាទបាទតេតងជាមួយបច្ចេកទេសក្នុងការធ្វើដំណាំស្រូវដាំស្រូវហ្នឹងគឺយើងមានច្រើនដែរមានដូចជាបច្ចេកទេសក្នុងការដាំដុះការរៀបចំដីវិធីសាស្ត្រព្រោះការការពារគ្រាប់ពូជកម្រិតគ្រាប់ពូជការប្រើប្រាស់ជីការគ្រប់គ្រងកត្តាចង្រៃមានដូចជាស្មៅសត្វល្អិតចង្រៃហើយនឹងជំងឺនៅលើស្រូវផងដែរបាទបាទអញ្ចឹងតេតោតានឹងបាទកត្តាទាំងអស់នេះហើយបើតាមយើងក៏សង្កល់ឃើញគឺកសិករមួយចំនួនក៏តែងតែជួបប្រទះនឹងបញ្ហាខ្លាំងគឺបាទសត្វល្អិតហើយនឹងជំងឺបាទដែលជាបញ្ហារបស់គាត់គឺជួបច្រើនមែនទែនបាទហើយទាក់ទងទៅនឹងបញ្ហាមួយទៀតគឺការប្រើប្រាស់ជីការប្រើប្រាស់ជីនេះទៀតសោះក៏គាត់ប្រើប្រាស់បាទពេលខ្លះគឺគាត់ប្រើប្រាស់អត់ត្រូវទៅតាមតម្រូវការរបស់ដំណាំស្រូវនោះទេមានថាគាត់ប្រើទៅគឺដំណាំស្រូវឧទាហរណ៍ត្រូវគណៈការត្រូវការចេញកគូហើយប៉ុន្តែគាត់ទៅដាក់ដូចជាប្រភេទអ៊ុយរ៉េនៅបន្ថែមវាជំនួយដងដើមប៉ុន្តែថ្ងៃនេះគឺបងប្អូនបានស្ដាប់បាទនឹងបានយល់ថាតើយើងប្រើប្រាស់ជីទៅតាមដំណាក់កាលណាហើយយើងធ្វើដីទៅតាមយ៉ាងម៉េចដើម្បីឲ្យការធ្វើស្រែរបស់យើងទទួលបាននៅផលខ្ពស់យើងចំណុចបន្ទាប់ខ្ញុំបានចង់សួរលោកកតឹកហុងថានៅពេលដែលយើងដាំដុះបាទស្រូវតើយើងគួររៀបចំដីការភ្ជួរដីប្រមាណលើកប្រមាណសាហើយមុនយើងធ្វើដីហើយនឹងរយៈពេលប្រមាណខែបើយើងចាប់ដើមព្រោះឬក៏ស្ទូងទៅលើដំណាំស្រូវបាទបាទតេតងជាមួយនឹងការរៀបចំដីនេះជាទូទៅកសិករយើងគាត់ភ្ជួរកន្លែងខ្លះគាត់ភ្ជួរម្ដងឬកន្លែងខ្លះទៀតគាត់ភ្ជួរពីរដងមិនថាគាត់ភ្ជួរហាលដីម្ដងហើយនៅពេលដែលចិត្តដល់រដូវដាំដុះគាត់ភ្ជួរម្ដងទៀតហើយចាប់ផ្ដើមដាំដុះព្រោះស្ទូងតែម្ដងការរៀបចំដីនេះផងដែរគឺ
ផ្ដោតសំខាន់ទៅលើការរៀបចំការធ្វើដីឲ្យស្មើព្រោះអីយុទ្ធដូចយើងដឹងហើយដីស្រែខ្លះក៏អត់ស្មើគ្នាទេកន្លែងខ្លះខ្ពស់ខ្លាំងទៅកន្លែងខ្លះក៏ទំនាបខ្លាំងអញ្ចឹងអាហ្នឹងក៏ជាបញ្ហាមួយដែលធ្វើឲ្យប៉ះពាល់ដល់ការដល់ទិន្នផលស្រូវផងគាត់ផងដែរបាទបាទអញ្ចឹងបើន័យថាបញ្ហាដីទាបដីខ្ពស់ហ្នឹងគឺនៅពេលដែលយើងធ្វើអត់ស្មើការបញ្ចូលទឹករបស់យើងក៏វាអត់ស្មើនឹងដែរបាទបាទវាប៉ះពាល់ដល់ការគ្រប់គ្រងទឹកនៅពេលដែលយើងបញ្ចូលទឹកតម្រូវដល់កន្លែងដែលខ្ពស់អញ្ចឹងវាធ្វើឲ្យអាកន្លែងដែលទំនាបហ្នឹងគឺវាលិចខ្លាំងអញ្ចឹងការលូតលាស់វាក៏ប៉ះពាល់ដែរអញ្ចឹងបើយើងបញ្ចូលតម្រូវដល់កន្លែងទាបកន្លែងដែលខ្ពស់ហ្នឹងគឺវាអត់មានទឹកគ្រប់គ្រាន់ទេអាហ្នឹងក៏វាប៉ះពាល់ដល់ការលូតលាស់របស់វាដែរបាទបាទអញ្ចឹងមិនថាបើសិនជាយើងដាក់ទៅឲ្យវាស្មើនឹងដីខ្ពស់អញ្ចឹងដីទំនាបក្រោមហ្នឹងគឺវានឹងអាចលិចបាទវាអាចប៉ះពាល់អញ្ចឹងយើងទាមទារឲ្យយើងធ្វើដីហ្នឹងឲ្យស្មើបាទហើយទាក់ទងទៅនឹងវិធីសាស្ត្រក្នុងការរៀបចំដីទៀតសោតខ្ញុំចង់សួរលោកថាតើយើងគួររៀបចំដីប៉ុន្មានដងបាទហើយបន្ទាប់ពីរៀបចំដីហើយយើងទុកដីប៉ុន្មានថ្ងៃបានយើងចាប់ដើមធ្វើការដាក់ពូជនោះណាព្រោះពូទៅលើស្រូវឬស្រែរបស់យើងបាទបាទសម្រាប់នៅរដូវប្រាំងដែលបងប្អូនយើងភាគច្រើនចាប់ដើមព្រោះនៅចុងខែមីនាឬក៏ដើមខែមេសាឬក៏ក្រោយពេលចូលឆ្នាំហ្នឹងគឺគួរតែភ្ជួរពីរដងបន្ទាប់ពីយើងប្រមូលផលនៅរដូវវស្សាខែ12ឬខែ1ហ្នឹងគឺយើងភ្ជួរដើម្បីលុបកជ្រៀងឬក៏ដើម្បីសម្លាប់ស្មៅនៅក្នុងស្រែរបស់យើងហើយនៅពេលដែលមានភ្លៀងធ្លាក់យើងអាចភ្ជួរហើយចាប់ផ្ដើមដាំដុះបន្តបាទសម្រាប់នៅរដូវវស្សាវិញគឺបងប្អូនយើងភាគច្រើនគឺគាត់ប្រើម៉ាស៊ីនវ៉ៃដីបាទបាទវ៉ៃដីច្រាំកជ្រៀងប៉ុន្តែអាហ្នឹងយើងធ្វើបាននៅដីសើមបាទអញ្ចឹងមកថាវិសាសយមាន2បាទបើដីគោកយើងភ្ជួររាស់បាទពីសាហើយបានយើងចាប់ដើមអនុវត្តក្នុងការដាំដុះបើដីទឹកបងប្អូនគាត់បាទអ្វីដីអ្វីថាអ្វីចិញ្ចៀងអោវាលួននឹងទឹកហើយបានចាប់ដើមធ្វើការសាប់ប្រុសពួយតំណងបាទជាទូទៅយើងវាយហើយទុករយៈពេលប្រហែលជា2សប្តាហ៍ដើម្បីឲ្យស្មៅឬក៏ចិញ្ចៀងយើងលលួយងាប់ស្មៅល្អហើយយើងចាប់ផ្ដើមរៀបចំហូរទឹកចេញដើម្បីធ្វើការសាបព្រោះបាទអញ្ចឹងឥឡូវនេះមិញគឺទាក់ទងទៅនឹងវិធីសាស្ត្រក្នុងការរៀបចំដីបាទឥឡូវនេះយើងមកងាកមកមើលទាក់ទងទៅនឹងការជ្រើសពូជបើថាការជ្រើសពូជគឺជាកត្តាតែសំខាន់មែនទែនហើយបងប្អូនជាកសិករមួយចំនួនគាត់តែងតែប្រើប្រាស់ពូជទៅពេលខ្លះអត្រាដំណុំរបស់គាត់គឺទាបមែនទែនបាទបើន័យថាក្នុង100គីឡូក្រាមពេលខ្លះដោះបានពីកដាពេលខ្លះបាទទៀបជាង 50% ទៅទៀតអញ្ចឹងតាកតងតនឹងកតានៃការជ្រើសពូជក្នុងការដាំដុះនៅដំណស្រូវបាទតើយើងមានជាងថាយើងក្នុងមហិតតាយើងគួរដាក់ពូជប្រុសពូជនឹងប្រមាណគីឡូក្រាមបាទហើយពូជនឹងយើងត្រូវយកពូជសុតឬក៏មិនហើយការចម្រាញ់ពូជយើងមិនសូមលោកជួយបញ្ជាក់ពងមុខកសិករគាត់បានយល់ច្បាស់ពីបញ្ហាចំណុចនេះផងបាទយោងតាមការពិសោធន៍ស្រាវជ្រាវរបស់គម្រោង Campseed យើងឃើញថាការប្រុសពូជពី60ហើយនឹង80គីឡូនៅរដូវប្រាំងយើងហ្នឹងដើមដៃហ្នឹងគឺវាល្អសមស្របហើយសម្រាប់នៅរដូវដៃទី2រដូវវស្សាហ្នឹងគឺយើងប្រើពូជកម្រិតពី30គីឡូទៅ50គីឡូប៉ុន្តែការប្រើហ្នឹងគឺយើងប្រើដោយឧបករណ៍ជំនួយដើម្បីយើងអាចប្រើ
ពូជនៅកម្រិតទាបនេះបានហើយពូជទៀតសោតដែលយើងប្រើហ្នឹងគឺយើងប្រើពូជដែលមានការសម្អាតការជ្រើសរើសយកពូជដែលមានគុណភាពល្អពីដែលផលិតដោយក្រុមផលិតពូជផ្សេងៗបងដែលបងប្អូនអាចរកទិញបាននៅតាមមូលដ្ឋានប៉ុន្តែបើសិនជាបងប្អូនថាពូជហ្នឹងវាថ្លៃបើប្រៀបធៀបជាមួយនឹងពូជបងប្អូនទុកបងប្អូនអាចប្រើពូជដែលទុកខ្លួនឯងក៏បានប៉ុន្តែទាមទារឲ្យបងប្អូនសម្អាតនៅអាស្រូវដែលមិនបានការចេញព្រោះអីបើបងប្អូនទុកទាំងដុលបន្ទាប់ពីច្រូតកាត់ប្រមូលផលហើយយកទៅព្រោះអញ្ចឹងយើងភាគរយនៃស្រូវអត់បានការដែលអត់ដោះហ្នឹងគឺវានៅក្នុងហ្នឹងក៏វាច្រើនដែរអញ្ចឹងវាទាមទារយើងប្រើប្រាស់ពូជច្រើនបើមិនជាបងប្អូនសម្អាតអាស្រូវដែលអត់បានការគេហៅស្រូវកដៀបហ្នឹងអស់ហើយយើងទុកបានតែពូជដែលស្រូវដែលល្អអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ទៅគឺយើងប្រើប្រាស់កម្រិតគ្រាប់ពូជតិចមែនទែនអាចត្រឹមតែ100គីឡូក្នុងមហតាសម្រាប់បាចដៃឬក៏ម៉ាស៊ីនបាចសាច់ហ្នឹងគឺប្រៀបធៀបទៅវាអត់ច្រើនទេបើប្រៀបធៀបជាមួយនឹងការដែលបងប្អូនទុកស្រូវទាំងដុលដែលអត់បានសម្អាតហើយយកមកព្រោះអញ្ចឹងដូចកន្លែងខ្លះគាត់ថាដាក់200គីឡូ250គីឡូដើម្បីឲ្យវាក្រាស់ខ្លាយលោវាអត់ដោះអាហ្នឹងគឺបញ្ហាដោយសារតែគាត់ទុកស្រូវទាំងអស់ដោយមិនបានសម្អាតស្រូវអត់បានការចេញបាទអញ្ចឹងមិញលោកបានបញ្ជាក់ថាយើងប្រើប្រាស់ពូជក្នុងហិកតាចំនួនចន្លោះពី80ទៅ100គីឡូក្រាមអញ្ចឹង60ទៅ80 60ទៅ80គីឡូក្រាមសម្រាប់ពូជនេះគឺជាពូជដែលគាត់បាទទុកខ្លួនឯងឬក៏យើងទិញពូជនៅលើទីផ្សារមកប្រើនៅលើស្រែរបស់យើងបាទគឺពួកខ្ញុំប្រើពូជដែលទិញពីក្រុមផលិតពូជមួយតែយើងអាចទិញនៅទីផ្សារនៅចិត្តបាននៅក្នុងខេត្តយើងនឹងគឺមានបាទតែមានលក់ប្រភេទពូជពូជសតទាំងនេះថាពូជសតបាទបាទពូជសតបាទអញ្ចឹងតាកតងតានឹងបងប្អូនយើងជ្រើសរើសពូជបាទដោយលោកទៅក្នុងបានបញ្ជាក់ជូននឹងថាពេលខ្លះយើងពូជរបស់យើងអាចដឹងថាវាមានកដៀបទេបាទអញ្ចឹងបងប្អូនយើងយកទៅព្រោះទាំងដុលអញ្ចឹងមិនដែលថាយើងត្រូវការចេះអត្រាដំណោះរបស់វាវាអាចបាត់បង់ខ្លះហើយបាទអញ្ចឹងខ្ញុំក៏សូមណែនាំផងដែរថាឥឡូវនេះគឺបងប្អូនយើងអត់បាច់ពិបាកទេបាទតកតងទៅនឹងការចម្រាញ់ពូជព្រោះថាឥឡូវនេះគឺគេមានម៉ាស៊ីនក្នុងការរែងគ្រាប់ពូជបាទបើន័យថាអ្វីក្រុមណាដែលកណ្ដៀបបាទក្រុមណាដែលថាវាអត់ល្អអញ្ចឹងម៉ាស៊ីនហ្នឹងវាចម្រាញ់ចេញបាទហើយក្រុមពូជដែលល្អគឺបាទវាដាក់ដោយឡែកបើន័យថាគឺបងប្អូនយើងមានបាច់ចាំបាអង្គុយរើសមកការុងជិត100គីឡូហ្នឹងគុយរើសហីយើងដាក់តាមម៉ាស៊ីនទៅវានឹងមានការបែងចែកហើយបាទដូចជាស្ដែងខ្ញុំបានធ្វើការរែងពូជដែរប៉ុន្តែទាក់ទងនឹងតម្លៃយើងអាចនិយាយបានថាក្នុងមួយក្រុងប៉ុន្មានទេឬថាតែជាការរួមសិនខ្លះគាត់តម្លៃខុសគ្នាបាទប៉ុន្តែអ្វីដែលជាការល្អប្រសើរគឺយើងមានម៉ាស៊ីនបាទមានម៉ាស៊ីនក្នុងការរើសគ្រាប់ពូជបាទអញ្ចឹងបងប្អូនយើងថាចង់បានពូជសុទ្ធបាទយោទៅបាទឲ្យគេរែងហើយយើងនឹងព្រោះបានបាទហើយទាក់ទងទៅនឹងការបាទប្រើពូជលោកខ្ញុំមានអ្វីបន្ថែមទេបាទសូមអញ្ជើញបាទបាទតាកតងទៅនឹងការប្រើប្រាស់ពូជមានន័យថាយើងការប្រើប្រភេទយើងព្រោះស្ងួតបាទហើយនឹងការត្រាំគ្រាប់ពូជតើចំពោះវិធីសាស្ត្រទាំងពីរហ្នឹងយើងអនុវត្តនៅវិធីសាស្ត្រមួយណាដើម្បីឲ្យការអត្រាដំណោះរបស់វាហ្នឹងគឺវាមានភាពល្អប្រសើរការលូតលាស់របស់វាគឺល្អបាទតាកតងទៅនឹងការព្រោះគ្រាប់ស្ងួតហើយនឹងយើងត្រាំគ្រាប់ពូជបាទនេះស្របទៅតាមលក្ខខណ្ឌ
ដូចយើងធ្វើនៅដើមរដូវប្រាំងនៅរដូវប្រាំងគឺចន្លោះពីខែ3ដល់ខែ5ហ្នឹងយើងប្រើអនុវត្តការព្រោះស្ងួតប៉ុន្តែយើងមានឧបករណ៍ប្រើគឺឧបករណ៍ព្រោះស្ងួតគេហៅថា kit seeder ដែលយើងអាចទម្លាក់គ្រាប់ពូជចូលទៅក្នុងដីបានហើយវាជួយលុបកប់គ្រាប់ពូជនៅក្នុងដីដែលអាចរក្សាគ្រាប់ពូជនៅក្នុងដីបានយូរការពារការបំផ្លាញពីសត្វល្អិតសត្វកណ្ដុលចាបផ្សេងៗហើយទោះបីជាមេឃអត់មានភ្លៀងរយៈពេលមួយខែឬក៏មួយខែជាងក៏គ្រាប់ពូជយើងនៅតែរក្សាបានដែរបើប្រៀបធៀបជាមួយបងប្អូនដែលគាត់ព្រោះស្ងួតហើយគាត់រស់ព្រោះនៅខាងលើហើយគាត់រស់លុបដូចបទពិសោធន៍ឆ្នាំ2019ហ្នឹងគឺភាគច្រើនបងប្អូនកន្លែងខ្លះគាត់ព្រោះ2ដង3ដងដោយសារតែបញ្ហារាំងស្ងួតគ្រាប់ពូជគាត់ត្រូវបានសត្វស៊ីឬក៏វាត្រូវបានបំផ្លាញដោយកម្ដៅថ្ងៃបាទអញ្ចឹងមិនន័យថាយើងប្រើទៅតងទៅនឹងតាមបច្ចេកទេសបាទទំនើបមិនន័យថាយើងប្រើជាម៉ាស៊ីនក្នុងការព្រោះហើយបើតាមខ្ញុំដឹងគឺពេលខ្លះបងប្អូនកសិករមួយចំនួនគាត់នៅតែប្រើលក្ខណៈព្រោះដៃនៅឡើយទេដោយសារតែឧបករណ៍ទៅបីជាឧបករណ៍យើងមានទំនើបក៏ដោយតែគាត់អត់ទាន់បាទមានការយល់ច្បាស់ណាទៀតតងទៅនឹងម៉ាស៊ីនព្រោះពេលខ្លះបើយើងព្រោះដៃវាអត់ស្មើទេបាទបើយើងដូចលោកបានបញ្ជាក់ថាយើងមានម៉ាស៊ីនក្នុងការព្រោះទៅពេលយើងដាក់ទៅគឺគ្រាប់វាស្មើគ្នាហើយវាលុបស្រេចអញ្ចឹងវាអបាយភ័យព្រួយទៅលើរឿងកម្មផ្លាញ់ពីជាពិសេសគឺកដោបងប្អូនប្រំគឺកដោបាទកដោចាបផ្សេងផ្សេងបាទកដោគឺជាបញ្ហាមួយដែលបងប្អូនកសិករយើងគឺថាមានការព្រួយបារម្ភខ្លាំងមែនទែនបាទអញ្ចឹងការធ្វើកសិកម្មមកគាត់បញ្ហាទី1រឿងកម្មផ្លាញ់ឬកដោទី2សត្វដិតបាទទី3គឺជំងឺហើយមានកត្តាគប់សំមួយចំនួនទៀតដែលធ្វើឲ្យការធ្វើកសិកម្មមកគាត់បាទទៅបានជោគជ័យហើយពេលខ្លះបងប្អូនយល់ដឹងទេដូចជាបានបញ្ជាក់ជូនថាការប្រើប្រាស់ជីនេះទៀតសោះក៏វាជាបញ្ហាមួយដែលបងប្អូនយើងគួរតែប្រើប្រាស់ឲ្យត្រូវទៅតាមដំណាក់កាលបាទអញ្ចឹងទាក់ទងទៅនឹងការធ្វើដីបាទការប្រើប្រាស់ជីនៅពេលដែលយើងឥឡូវថាទៅពេលដែលយើងព្រោះហើយបាទយើងព្រោះហើយហើយយើងគួរតែបាទមានការបញ្ចូលគឺសិនតែឧទាហរណ៍ថាស្រូវនឹងវាដោះហើយយើងក្នុងការគ្រប់គ្រងទឹកក្នុងការបញ្ចូលទឹកយើងគួរបញ្ចូលក្នុងកម្រិតណាដើម្បីឲ្យសឹងនឹងមានការលូតលាស់ល្អព្រោះថាបងប្អូនកសិករខ្លះខ្ញុំសង្កេតឃើញថាពេលខ្លះគាត់ឲ្យទៅបានទឹកច្រើនគឺគាត់បូមបញ្ចូលហើយបាទប៉ុន្តែក្នុងកម្រិតដែលយើងធ្វើការពិសោធន៍ឧទាហរណ៍ស្រូវដោះបានឬក៏លក្ខខណ្ឌណាមួយតើក្នុងការបញ្ចូលទឹកយើងចូលក្នុងបញ្ចូលក្នុងកម្រិតប៉ុន្មានសង់ទីម៉ែត្រឬក៏យ៉ាងណាណាសូមលោកជួយបញ្ជាក់នៅចំណុចនេះបាទសម្រាប់ការបញ្ចូលទឹកនៅដំណាក់កាលដំបូងគឺយើងអត់ទៀមទាឲ្យគាត់បញ្ចូលច្រើនរហូតដល់លិចសល់តែចុងស្រូវតិចតិចទេគឺបញ្ចូលល្មមត្រឹមលើពីដីប្រហែលជា10ទៅ15សង់ទីម៉ែត្រដើម្បីងាយស្រួលក្នុងការគាត់បាជីព្រោះការប្រើប្រាស់ជីគឺតាក់ទងជាមួយនឹងការគ្រប់គ្រងទឹកដែរនៅពេលដែលយើងបាជីដោយអត់មានទឹកនៅក្នុងស្រែគឺវាអត់មានបានផ្ដល់ផលប្រយោជន៍អីទេព្រោះដីដែលជាកន្លែងផ្ដល់សារធាតុចិញ្ចឹមទៅដល់ដំណាំស្រូវផងយើងហ្នឹងគឺវាត្រូវការទឹកដើម្បីរំលាយជីហើយផ្ដល់អាសារធាតុចិញ្ចឹមហ្នឹងចូលទៅក្នុងដីហើយបន្ទាប់មកបានដើមស្រូវយើងស្រូបពីដីមកចិញ្ចឹមខ្លួនវាវិញបាទបាទអញ្ចឹងចាំបាច់ការបាជីគឺទៀមទាត្រូវមានទឹកនៅក្នុងស្រែប៉ុន្តែมันចាំបាច់មានច្រើនទេគឺធ្វើម៉េចឲ្យមានដែលអាចធ្វើឲ្យជីរលីបានបាទអញ្ចឹងយើងមិញលោកខ្ញុំនិយាយថាអាចត្រឹមថាបាទអាចនិយាយថាមកទឹកណាឬក៏មកទឹកបន្តិចបាទ
បើសិនជាបើតាមខ្ញុំដឹងបើយើងដាក់ច្រើនពេកទឹកច្រើនពេកការប្រើប្រាស់ជីរបស់យើងគឺសារធាតុវាបែកទៅតាមទឹកហ្នឹងគឺវាអត់ស្អាតបាទនេះបាទមែនទេបាទបាទវាអាចធ្វើឲ្យសារធាតុចិញ្ចឹមវាដែរទៅតាមទឹកវាដីស្រូបមិនអស់ឬក៏កលែងខ្លះទនៀបទឹកទៅច្រើនអញ្ចឹងទៅគឺជីវាទៅតែផ្ដុំនៅកន្លែងហ្នឹងអញ្ចឹងបាទបាទដូចយើងព្រះធិថាទឹកមួយកែវនិងទឹកកន្លះកែវយើងដាក់ស្ករប្រមាណនេះគ្នាបាទអញ្ចឹងមិនដែលថាបើសិនជាទឹកកន្លះកែវគឺចិត្តស្ករវានឹងផ្អែមហីបាទគណៈតែយើងដាក់ទឹកមួយកែវស្ករប្រមាណនេះគ្នាអញ្ចឹងវារៀងទៅលក្ខណៈសាបណាដូចរុក្ខជាតិដូចគ្នាដែរបាទបាទអរគុណច្រើនអញ្ចឹងសម្រាប់ការផ្ដល់ជូននៅជាទេសក្នុងការដាំដំណាំស្រូវបាទទាំងការរៀបចំដីការប្រើប្រាស់ពូជហើយការរៀបចំគ្រប់គ្រងទឹកបាទក៏បានជំរាបជូនច្រើនដែរហើយពីកម្មវិធីក៏សូមផ្លាស់ប្ដូរអារម្មណ៍ដើម្បីសម្ដាប់នៅបទចម្រៀងមួយបទសិនបាទហើយវាក្រោយនឹងធ្វើការផ្ដល់ជូននៅជាទេសជាបន្តទៀតបាទវិធីសាស្ត្របាទក្នុងការរៀបចំដីការជ្រើសពូជក៏ដូចជាការគ្រប់គ្រងទឹកបាទទៅលើដំណាំស្រូវហើយបងប្អូនគឺថាបងប្អូននឹងបានយល់ច្បាស់ខ្លះៗហើយទាក់ទងទៅនឹងវិធីសាស្ត្រទាំងអស់ហើយជាបន្តក៏នឹងធ្វើការលោកធ្វើការសួរបន្ថែមបាទទាក់ទងទៅនឹងការប្រប្រាស់ជីព្រោះថាគេបងប្អូនមួយចំនួនការប្រប្រាស់ជីរបស់គាត់បាទគឺថាក្នុងមហិតតាគឺប្រើច្រើនមែនទែនបាទពេលខ្លះអាចថាពី200ទៅអាចថា300គីឡូក្រាមអញ្ចឹងការប្រប្រាស់ជីនៅប្រមាណនេះចង់ដឹងថាតើការប្រើប្រាស់ជីក្នុងមហិតតាយើងប្រើប្រាស់ប៉ុន្មានគីឡូក្រាមខ្ញុំបាទចង់សួរលោកទឹកហុងថាក្នុងដីមហិតតាឬថាចាប់ពីការដាំដុះរហូតដល់ប្រមូលផលតើការប្រើប្រាស់ជីរបស់យើងបាទយើងចែកចែងជីប៉ុន្មានដំណាក់កាលហើយក្នុងមហិតតាយើងគួរតែប្រើប្រាស់បាទជីប៉ុន្មានគីឡូក្រាមឲ្យបានសមស្របបាទសម្រាប់ដំណាក់កាលប្រើប្រាស់ជីយើងអាចបែងចែកជា3ដំណាក់កាលសម្រាប់ស្រូវរយៈពេលខ្លីដូចជាសែនក្រអូបឬក៏ OM ឬខុងបងហើយសម្រាប់ស្រូវរយៈពេលវែងដូចជារំដួលយើងអាចប្រើ4ដំណាក់កាលអានេះយោងទៅតាមស្ថានភាពនិងតម្រូវការជាក់ស្ដែងនៃស្រូវផងដែរបាទបាទមិនន័យថាយើងចែកទៅតាមប្រភេទពូជក៏ដូចជាតម្រូវការជាក់ស្ដែងរបស់ដំណាំស្រូវបាទអញ្ចឹងទាក់ទងទៅនឹងការប្រើប្រាស់ដំបូងបាទឥឡូវយើងថាមិញដូចជា3ដំណាក់កាលដំណាក់កាលណាខ្លះដែលយើងត្រូវប្រើហើយដំណាក់កាលនីមួយៗយើងប្រើប្រភេទជាអ្វីដើម្បីឲ្យវាសមស្របឬក៏ជាតម្រូវទៅតាមតម្រូវការរបស់ដំណាំស្រូវបាទបាទសម្រាប់ដីស្ងួតយើងអត់មានទ្រពបាទទេលោកខ្ញុំសូមលើកនិយាយពីការធ្វើស្រូវនៅដីសើមការព្រោះនៅដីសើមគឺយើងមានការបាជីទ្រពបាទដោយយើងប្រើជា DAP បាទ DAP ដើម្បីជំនួយដល់ការលូតលាស់ផលស្រូវបាទហើយបន្ទាប់មក15ថ្ងៃក្រោយយើងមានទឹកយើងត្រូវប្រើអ៊ុយរ៉េបាទប្រើអ៊ុយរ៉េហើយជីអ៊ុយរ៉េហើយនៅដំណាក់កាលដែលស្រូវផ្ដាច់បដូលយើងប្រើអ៊ុយរ៉េម្ដងទៀតប៉ុន្តែយើងបន្ថយបន្ថយព្រោះអីដំណាក់កាលហ្នឹងគឺវាត្រូវការជីដែលជួយដល់ផ្កាផ្លែផនវាអញ្ចឹងយើងត្រូវប្រើជីកាលីបាទប្រើជីកាលីមិនន័យថាទីមួយយើងប្រើទ្រពបាទប្រើទ្រពបាទនេះយើងព្រោះលាយជាមួយនឹងក្របពូជតែម្ដងឬក៏យើងព្រោះដាច់ដោយឡែកយើងព្រោះមុនការព្រោះស្រូវបាទបាទយើងត្រូវបាយជីមុនបន្ទាប់មកបានយើងព្រោះស្រូវយើងតាមក្រោយបាទយើងព្រោះទ្រពបាទដែលថាដីសើមហ្នឹងយើងព្រោះហើយប្រហែលជាពេលប្រហែលថ្ងៃបានយើង
ធ្វើការបាយគ្រប់ពូជហើយបាយគ្រប់ពូជនេះយើងត្រូវបាយគ្រប់ពូជស្ងួតឬក៏យើងយកគ្រប់ពូជដែលត្រាំយកទៅបាយมันចាំដល់ថ្ងៃទេយើងគ្រាន់តែថាមុនពេលដែលយើងចាប់ផ្ដើមព្រោះយើងបាច់ជីទៅជីត្របាតយើងហ្នឹងបន្ទាប់មកយើងចាប់ផ្ដើមព្រោះហើយព្រោះហ្នឹងគឺការប្រើជីត្របាតគឺដូចយើងដឹងហើយការប្រើជីក៏តលតស្រែយើងហ្នឹងមានទឹកអញ្ចឹងពេលដែលការប្រើជីត្របាតហ្នឹងគឺប្រើបានតែស្រែនៅរដូវទី2ផងយើងដែលយើងមានទឹកគ្រប់គ្រាន់ស្រែយើងសើមយើងវាយដីធ្វើដីសើមហ្នឹងហើយក្របពូជផងយើងគឺយើងមានការបណ្ដោះទុកជាមុនហើយតាបាទខ្ញុំតែសង្កេតឃើញចែបងប្អូនកសិករមួយចំនួនគឺបាទគាត់តែងតែលាជីជាមួយនឹងក្របពូជក្នុងការព្រុសជាមួយគ្នាតម្រង់ថាគាត់ថាបើយើងធ្វើតាមបច្ចេកទេសបាទព្រុសជីមុនហើយបានព្រុសស្រូវក្រោយអញ្ចឹងគាត់ថាវាចំណាយពេលវេលាអញ្ចឹងសម្រាប់ការលាក្របពូជជាមួយនឹងជីដែលគាត់ព្រុសទៅលើដីបាទជាពិសេសគឺបងប្អូនកសិករធ្វើស្រែវស្សាគឺគាត់តែងតែលាយហើយគាត់ព្រោះទៅលើដីស្ងួតអញ្ចឹងសម្រាប់ទៀតតងទៅនឹងចំណុចនេះសារធាតុជីដែលវានៅជាមួយគ្នាដែលយើងលាយជាមួយក្រពូចដល់ពេលយើងព្រោះដីស្ងួតតើអាសារធាតុជីនោះវាមានការបាត់បង់ខ្លះទេឬក៏យ៉ាងម៉េចដែរជាការពិតណាជីគឺវាត្រូវការទឹកដើម្បីរំលាយឲ្យដីចាប់យកសារធាតុចិញ្ចឹមពីវាហើយផ្ដល់ទៅឲ្យដើមស្រូវវិញប៉ុន្តែនៅពេលដែលយើងព្រោះនៅលើដីស្ងួតហើយយើងអត់មានទឹកបញ្ចូលឬក៏អត់មានភ្លៀងសោះអញ្ចឹងសារធាតុចិញ្ចឹមទាំងឡាយហ្នឹងគឺវានឹងបាត់បង់ទៅតាមការប្រតិកម្មជាមួយនឹងកម្ដៅថ្ងៃរំហួតគឺបានន័យថាយើងបាចទៅគឺដូចយើងបាចចោលអញ្ចឹងគឺដីអត់មានបានចាប់អីទាំងអស់បាទបាទអញ្ចឹងជាការល្អបាទជាការល្អអញ្ចឹងយើងថាបើសិនជាយើងព្រោះនៅដីស្ងួតបាទអញ្ចឹងយើងមិនចាំបាច់ប្រើលីជីទេបាទចាំពេលវាដោះហើយយើងអានេះយើងប្រើជីវាត្រូវវាអាចថាសម្បត្តិគ្នាបាទបាទហ្នឹងហើយនៅពេលដែលយើងព្រោះនៅដីស្ងួតគឺមិនចាំបាច់ប្រើជីត្របាតនៅដំណាក់កាលដែលយើងព្រោះដំបូងទេយើងអាចចាំរហូតដល់ស្រូវដោះហើយមានទឹកគ្រប់គ្រាន់ដែលអាចប្រើប្រាស់ជីបានយើងបាច់បើយើងបាច់ទៅដំបូងជាមួយនឹងស្រូវហើយយើងចាំភ្លៀងជួនកាលកន្លះខែអត់មានភ្លៀងអញ្ចឹងសារធាតុចិញ្ចឹមផនជីហ្នឹងគឺវាអត់មានបានផ្ដល់ប្រយោជន៍អីទៅដល់ស្រូវទៅដល់ដីទេគឺបានន័យថាយើងយកលុយទៅបាចចោលហើយបាទអរគុណច្រើនបាទជើងទៀតតងទៅនឹងចំណុចនេះបងប្អូនកសិករបាទដែលនៅតាមទីជនបទបាទគឺខ្ញុំតែសង្កេតឃើញគាត់តែតែមានការលាយជីជាមួយនឹងក្របពូជនេះគឺព្រោះទៅលើដីស្ងួតបាទដីហុយហ្មងបាទអញ្ចឹងដូចលោកតាខុងបានជំរាបជូនអញ្ចឹងវាជារឿងមួយដែលយើងគួរតែគិតបានដដល់ហើយយើងគួរតែស្វែងយល់ថាបើយើងប្រើប្រាស់ជីលាយជាមួយនឹងក្របពូជបើសិនជាវាមានទឹកហ្នឹងបាទតើវាបានបាទផ្ដល់នូវសារធាតុចិញ្ចឹមទៅដល់ក្របពូជដែរទេដោយលោកបានបញ្ជាក់ជូនថាធម្មតាបាទជីនៅពេលយើងប្រើគឺយើងត្រូវតែមានទឹកបាទមានទឹកដើម្បីឲ្យវារលាយវាបំបែកសារធាតុទៅឲ្យរុក្ខជាតិឲ្យស្រូវហ្នឹងគឺដើម្បីស្រូបយកដើម្បីឲ្យការបំពន់នៅដងដើមរបស់វាអញ្ចឹងជាការចូលរួមបាទដូចលោកជំរាបជូនអញ្ចឹងវាជាបាទរឿងមួយដែលបងប្អូនយើងគួរតែកែប្រែទម្លាប់ទៅដើម្បីឲ្យកុំឲ្យខាតជីព្រោះថាការលីជីជាមួយនឹងក្របពូជដែលវាយើងព្រោះទៅអត់មានទឹកនោះគឺវាបាត់បង់សារធាតុហើយធម្មតាការព្រោះជីអត់មានទឹកគឺសារធាតុដែលវាមាននៅក្នុងជីវានឹងមានប្រតិកម្មទៅលើបរិស្ថានអញ្ចឹងការប្រើប្រាស់គឺវាអត់បានទទួលផលទេបាទអញ្ចឹងគឺសរុបជារួមមក
ការប្រើប្រាស់ជីគឺយើងមាន3ដំណាក់កាលដំណាក់កាលទី1គឺត្របាតដំណាក់កាលទី2គឺយើងបន្ទាប់ពីដល់រយៈពេលមួយសប្តាហ៍បើ15ថ្ងៃហើយនឹងពេលដែលវាបដាច់មុនបដាច់បដូរដៃបដូរឬក៏យើងថាលេងខ្លួនបាទនៅពេលវាលេងខ្លួនបាទអញ្ចឹងយើងប្រើ3ដំណាក់កាលនេះដើម្បីវាសមស្របឥឡូវចូលដល់ចំណុចជាបន្តបាទទៀតតងទៅនឹងបាទកតាចង្រៃបាទកតាចង្រៃហ្នឹងគឺទាក់ទងទៅនឹងស្មៅសត្វល្អិតឬក៏ប្រភេទជំងឺជាវិធានការបាទជាវិធានការក្នុងការការពារដើម្បីកុំឲ្យមានការបំផ្លាញពីសត្វល្អិតហើយនឹងជំងឺតើយើងមានវិធានការអ្វីខ្លះបាទដើម្បីចង់ឲ្យលោកផ្ដល់ទៅដល់បងប្អូនកសិករដើម្បីគាត់មានជាថាផ្ដល់ជាចំណេះដឹងបាទទាក់ទងទៅនឹងការគ្រប់គ្រងកុំឲ្យមានសត្វបំផ្លាញទៅលើដំណាំស្រូវក៏ជាជំងឺតើយើងមានវិធីសាស្ត្រការពារមុនយ៉ាងណាណាសូមលោកជួយបាទផ្ដល់នៅចែកទេសតិចបាទជាទូទៅវិធីសាស្ត្រការពារកុំឲ្យមានសោះគឺវាមិនមានទេប៉ុន្តែយើងអាចមានវិធីសាស្ត្រទប់ស្កាត់ការរីករាលដាលនៃសត្វល្អិតចង្រៃហើយនឹងជំងឺនឹងបានសត្វល្អិតចង្រៃនៅលើដំណាំស្រូវពិសេសស្រូវសែនកោបយើងហ្នឹងគឺមាន2ដែលវាបំផ្លាញខ្លាំងជាងគេហើយវាអាចធ្វើប៉ះពាល់ដល់ទិន្នផលហើយនឹងផលចំណេញផលយើងគឺដង្កូវស៊ីរុងដាំជាមួយនឹងដង្កូវមូស្លឹកហើយជាទូទៅកសិករយើងក៏តែងតែអនុវត្តការប្រើជីប្រើថ្នាំគីមីបាញ់ដើម្បីគ្រប់គ្រងសត្វល្អិតនឹងបាទជាងមិនថាការគ្រប់គ្រងនៅកតាចង្រៃដូចជាប្រភេទសត្វល្អិតបាទសត្វល្អិតគឺដំណាក់ចង់សួរលោកទៅក្នុងទេថាក្នុងដំណាក់កាលណាដែលវាបំផ្លាញបាទច្រើនជាងគេនឹងកតាំងមកវិជីវិតរបស់ដំណាំស្រូវតើដំណាក់កាលណាដែលសត្វល្អិតវាចូលចិត្តបំផ្លាញជាងគេបាទជាទូទៅយើងចាប់ផ្ដើមពិនិត្យមើលវាគឺក្នុងរយៈពេល2សប្ដាហ៍ដំបូងបន្ទាប់ពីព្រោះបាទ2សប្ដាហ៍បាទស្រូវយើងលាស់ល្អហ្នឹងគឺតកៅចាប់ផ្ដើមមកហើយហើយពេលខ្លះគឺវាបំផ្លាញចាប់ពីដំណាក់កាលដំបូងហ្នឹងរហូតដល់ដំណាក់កាលប្រមូលផលក៏វានៅមានបំផ្លាញដែរបាទមួយទៀតបាទតេតងទៅនឹងបាទដង្កូវស៊ីរុងដើមបាទចឹងតេតងទៅនឹងការសម្គាល់ព្រោះថាបងប្អូនកសិករខ្លះគាត់អត់បានចាប់អារម្មណ៍ទេបាទតែខ្ញុំធ្លាប់ជួបដែរនៅពេលដែលស្រូវវាចាប់ដើមចេញកគូហើយស្រាប់តែវាលក្ខណៈវាងប់បាទវាចេញឡើងប្រែពូណាបាទស្កបាទរឿងដូចស្កបាទហើយគាត់ចេះថាស្រូវនឹងស្កប៉ុន្តែកន្លងមកខ្ញុំធ្លាប់បាទប្រាប់គាត់ដែរថាដោយសារតែខ្ញុំជានិស្សិតកសិកម្មមួយរូបដែរហើយប្រាប់គាត់ថាឥឡូវឲ្យគាត់ដកអាដើមនឹងមើលបាទបើថាដកចាប់ទៅដកដាច់ប៉ុន្តែក៏ស៊ីរងដើមហីអញ្ចឹងគាត់សាក់ទៅមើលមែនហើយគាត់ថាក៏គាត់ចាប់មកសដកអញ្ចឹងក៏ពេលគាត់ហែកមើលឃើញថាតកៅស៊ីរងដើមវានៅខាងក្នុងហ្នឹងតកៅវានៅក្នុងហ្នឹងបាទក្នុងចង់ជាការកត់សម្គាល់បន្តិចបាទតើយើងជាវិធីនៃការក្នុងការការពារបាទនៅពេលដែលមានវត្តមានតកៅស៊ីរងដើមនៅលើដើមស្រូវតើដំណាក់កាលដំបូងយើងគួរតែពិនិត្យតាមដានយ៉ាងណាដើម្បីឲ្យយើងដឹងថាអវាចាប់ផ្ដើមមានវត្តមាននៅលើដំណាំស្រូវរបស់យើងបាទបាទជាទូទៅវាចាប់ផ្ដើមកើតឡើងនៅពេលដែលស្រូវយើងមានអាយុ2សប្ដាហ៍អញ្ចឹងនៅដំណាក់កាលហ្នឹងបងប្អូនយើងគួរតែអាសាចោះទៅមើលស្រែពិនិត្យរោមមើលពងវាចាប់ផ្ដើមមកពងហើយនៅលើស្រឹកស្លឹកស្រូវបាទជាប់មាត់ទៀតស្លឹកស្រូវផងយើងនៅពេលដែលយើងរកឃើញបងប្អូនអាចកាច់វាជាមួយនឹងស្លឹកស្រូវយើងនឹងដាក់ក្នុងដបទឹកសុទ្ធ
ដែលស្អាតមួយមកហើយដបទឹកសុទ្ធនឹងអាចរក្សាទុកស្លឹកស្រូវផងយើងឲ្យបានយូរមិនថាយើងដាក់សលៃឬក៏ដាក់ទឹកតិចតិចដើម្បីឲ្យវានៅស្រស់ល្អការពារទាំងពងតកូវនឹងហើយយើងតាមដានវាមើលអញ្ចឹងនៅពេលដែលយើងតាមដានមើលឃើញថាអាពងតកូវដែលយើងយកមកផ្ទះនឹងវាញាស់ហើយអញ្ចឹងបានន័យថាពងតកូវផ្សេងផ្សេងដែលយើងអត់បានរកឃើញនៅក្នុងស្រែនឹងវាក៏ចាប់ផ្ដើមញាស់ដែរអញ្ចឹងដំណាក់កាលហ្នឹងគឺបងប្អូនអាចចាប់ផ្ដើមបាញ់ថ្នាំបានហើយបាទអញ្ចឹងមន័យថាឥឡូវយើងលក្ខណៈនេះជាការពិសោធន៍មួយមិនយើងថាយើងយកអាដើមដែលដង្កូវបំផ្លាញយើងយកមកដើមដែលមានពងតកូវបាទមានពងតកូវបាទនៅពេលដែលយើងថាបើសិនវាពងគឺវាពងតាគ្នាអញ្ចឹងអញ្ចឹងបងបាទបាទឧទាហរណ៍ថាយើងដាក់ដាំបានពីស្រូវយើងអាយុ2សប្តាហ៍ហើយអញ្ចឹងតកូវគឺវាចាប់ដើមមកបំផ្លាញនៅដំណាក់កាលហ្នឹងប៉ុន្តែវាមិនទាន់បំផ្លាញភ្លាមភ្លាមវាត្រូវការរយៈពេលវិវត្តផងវាគឺវាមកពងសិនពងដាក់នៅលើស្រូវយើងចំនួនទី1ហ្នឹងវាមានមកមកដុំគ្នាវាអញ្ចឹងទៅយើងចោះឆែកមើលថាឃើញហើយយើងអាចយក1 2វារកឃើញប្រហែលយើងប្រមូលតាមហ្នឹង2 3សំណាក់មកយកមកទុកនៅផ្ទះនៅពេលដែលយើងតាមដានឃើញថាអាពងតកូវដែលនៅផ្ទះហ្នឹងវាញាស់ហើយបានន័យថាពងតកូវនៅក្នុងស្រែនៅចំនួនជាមួយវាហ្នឹងគឺបាទវាញាស់ដូចគ្នាវាញាស់ដែរអញ្ចឹងនៅពេលដែលវាញាស់ហ្នឹងគឺជាឱកាសល្អដែលយើងប្រើប្រាស់ថ្នាំដើម្បីសម្លាប់វាបើសិនជាបងប្អូនចាំរហូតដល់វាចូលទៅក្នុងដើមស្រូវផងយើងគឺវាពិបាកខ្លាំងមែនទែននៅក្នុងការកម្ចាត់វានៅពេលដែលវាចោះដើមស្រូវហើយស៊ីខាងក្នុងហើយហ្នឹងគឺវាពិបាកយើងត្រូវប្រើប្រាស់ថ្នាំច្រើនហើយមិនមានប្រសិទ្ធភាពទៀតតែនៅពេលដំណាក់កាលញាស់ដំបូងវានៅលើដើមស្រូវនៅឡើយលើស្លឹកស្រូវឬលើដើមស្រូវហ្នឹងគឺយើងប្រើប្រាស់ថ្នាំសម្លាប់សត្វល្អិតហ្នឹងទៅគឺប្រសិទ្ធភាពវាខ្ពស់ខ្លាំងមែនទែនបាទអញ្ចឹងមកនៅថានេះជាការតាមដានមួយបាទហើយក៏ជាពលជាថាការពារប្រសើរជាងព្យាបាលអញ្ចឹងមកនៅថាយើងយកមកដាក់ពិនិត្យមើលស្ថានក្នុងករណីដែលតកូវនឹងវាញាស់ហើយយើងមកនៅថាយើងចាប់ដើមបាញ់ម្ដងបាទបាញ់វាកុំឲ្យវាកើតមានរាលដាលហើយតាកតងទៅនឹងមួយទៀតដែលបងប្អូនពិចារណាពីខ្លះក៏ជួបបញ្ហាដូចថាពិចារណាថាជំងឺក្រាបាទជំងឺក្រាដែលតែងតែកើតមានលើដងស្រូវនឹងចង់សួរលោកទឹកហុងថាអានឹងវាបណ្ដាលមកពីប្រភេទសត្វដិតបំផ្លាញឬក៏វាជាជំងឺដែលកើតទៅលើក្រពើចំពោះប្រភេទក្រានេះបាទក្រាវាមិនវាការកើតឡើងផងវាគឺកើតឡើងដោយសារតែជំងឺដោយសារតែស្ពរផងជំងឺហ្នឹងបាទវាមកបំផ្លាញនៅលើដំណាំស្រូវផងយើងជាពិសេសស្រូវដែលប្រើប្រាស់ជីយូរ៉េច្រើនដែលស្លឹកខ្ចីល្អអញ្ចឹងស្ពរជំងឺដែលវាហើរតាមខ្យល់ដែលយើងមើលឃើញហ្នឹងវាធ្លាក់មកទំលើស្លឹកខ្ចីផងយើងហ្នឹងវាមានឱកាសក្នុងការបង្កជំងឺច្រើនបាទអញ្ចឹងមកថាស្ពរបាទជំងឺក្រាហ្នឹងគឺភាគច្រើនវាកើតដោយសារប្រភេទជំងឺស្ពរបាទស្ពររបស់ជំងឺស្ពរបាទបាទអញ្ចឹងបើនិយាយទៅគឺយើងត្រូវការលម្អិនបន្តិចបើសិនតេតងទៅនឹងការវិសោធដូចលោកបាទជំនួយអញ្ចឹងគឺយើងនិយាយថាពេលខ្លះបងប្អូនក៏តែច្រឡំថាជំងឺក្រាហ្នឹងគឺជាឲ្យចង់សួរលោកបន្តិចថាជំងឺក្រាហ្នឹងវាឆ្លងហ៎បើសិនវាកើតទៅលើដើមស្រូវមកគុំបាទហើយដើមស្រូវលើគៀនគេហ្នឹងទៅវាអាចបាក់ឆ្លងហ៎បាទជំងឺក្រាបាទវាអាចឆ្លងនៅលក្ខខណ្ឌសមស្របឧទាហរណ៍ថា
វាបកើតហើយគឺវាមានស្ពរហ្នឹងវាទូចទូចមែនទែនដែលយើងពិបាកក្នុងការមើលនៅពេលដែលមានខ្យល់បក់ផាត់មកគឺវាហើរឆ្លងពីមួយកន្លែងទៅមួយកន្លែងបាទអញ្ចឹងនេះជាបាទចំណេះដឹងមួយដែលបងប្អូនយើងគួរថែដឹងណាហើយបើយល់ល្អយើងអាចដកចេញបាទសវិកិតយើងអាចដកចេញក៏យ៉ាងមិនដែរអឺយើងបើ1 2បើកើត1 2យើងអាចដកវាចេញបានប៉ុន្តែបើសិនជាវាកើតដំណាក់កាលនេះច្រើនហើយអានឹងយើងមិនអាចដកបានទេគឺយើងមានតែប្រើប្រាស់ថ្នាំបាទកាប់ជាបាលជាបាលវាបាទអរគុណច្រើនបាទអញ្ចឹងហើយជិះទេសជាច្រើនបាទទីតុងតឹងបាទការដាំដំណាំស្រូវបាទទាំងការរៀបចំដីការប្រើប្រាស់ពូជការគ្រប់គ្រងទឹកការប្រើប្រាស់ជីដូចជាសត្វអត់នេះគឺបាទបានជំរាបជូនច្រើនដែរហើយពេលវេលារបស់យើងក៏សល់ប្រហែលតែតែ6នាទីប៉ុន្តែនៅសល់6នាទីគឺចង់ឲ្យលោកទឹកហុងជំរាបជូនបន្តិចទាក់ទងទៅនឹងបងប្អូនមួយចំនួនដែលគាត់ប្រើប្រាស់ថ្នាំបាទក៏ប្រហែលគាត់ប្រើបាញ់ថ្នាំទៅគឺអត់មានការការពារត្រឹមត្រូវទេបាទអញ្ចឹងចង់ឲ្យលោកផ្ដល់ជាចំណេះដឹងតិចថាតើនៅពេលដែលគាត់ប្រើប្រាស់ថ្នាំហ្នឹងគាត់ត្រូវមានវិធីសាស្ត្រការពារយ៉ាងណាត្រូវប្រើឲ្យខ្លះដើម្បីឲ្យកុំឲ្យជាតិពុលហ្នឹងវាជ្រាបចូលទៅក្នុងខ្លួនហើយវាពុលទៅដល់អ្នកដែលបានប្រើប្រាស់ថ្នាំអញ្ចឹងសូមឲ្យលោកបាទចូលរួមអន្តិសាពេលវេលាយើងគ្រីប្រហែលតែ6នាទីសូមមកចូលរួមផ្ដល់នៅចំណេះដឹងទាក់ទងទៅនឹងការរបៀបនៃការបាញ់ថ្នាំទៅម៉េចឲ្យយើងទទួលបាននូវសុខភាពបាទបាទជាទូទៅពជាកសិករយើងភាគច្រើនគាត់អត់សូវខ្វាយខ្វល់គាត់គិតថាវាមិនអីដោយសារតែឥទ្ធិពលវាយឺតអ្នកខ្លះសុខភាពគាត់រៀងរឹងមាំគឺផលប៉ះពាល់គឺយឺតអញ្ចឹងគាត់អត់សូវខ្វល់ទេប៉ុន្តែត្រូវចាំថាថ្នាំពុលកសិកម្មវាអាចសម្លាប់សត្វល្អិតបានអញ្ចឹងមនុស្សយើងក៏អាចប៉ះពាល់ដែរអញ្ចឹងយើងត្រូវមានការការពារតាំងពីពេលដែលលាយដំបូងបាទរហូតដល់ពេលបាញ់យើងត្រូវបងប្អូនយើងគួរតែពាក់ស្រោមដៃពេទ្យយើងហ្នឹងបាទហើយអាចប្រើអាវដៃវែងក្រាស់ក្រាស់ឬក៏អាវភ្លៀងស្ដើងស្ដើង1 2000ហ្នឹងពេលចុះបាញ់ថ្នាំហើយម៉ាស់អាចប្រើម៉ាស់រៀងក្រាស់បន្តិចទៅឬក៏ម៉ាស់ពេទ្យអាចដាក់2ជាន់ដើម្បីការពារបាទព្រោះអីវាកតាដែលពុលហ្នឹងគឺវាមានច្រើនយ៉ាងអាចតាមខ្យល់តាមដំណក់ដង្ហើមហ្នឹងតាមការប៉ះពាល់ដោយស្បែកហើយការហើរចូលទៅក្នុងមាត់ក្នុងនេះបើស្អីយើងអត់ពាក់ម៉ាស់ហើយអ្នកខ្លះក៏ជក់បរិយបដើបាញ់បដើអញ្ចឹងវាអាចអាដំណក់ទឹកទូចទូចដែលហើរតាមខ្យល់ហ្នឹងវាចូលក្នុងមាត់ក៏អាចប៉ះពាល់ហើយបងប្អូនត្រូវគិតថាវាប៥ពាល់មិនឥឡូវក៏អនាគតវាអាចនឹងធ្វើប៉ះពាល់ដល់សុខភាពយើងដែរបាទអញ្ចឹងចូលរួមទាំងអស់គ្នាការពារយើងប្រើប្រាស់សំកាអាវការប្រើប្រាស់ទីសាការពារឲ្យបានមុតគត់ឲ្យបានមុតមាំដើម្បីការពារសុខភាពយើងទាំងអស់គ្នាបាទបាទអរគុណច្រើនបាទហើយទៅតងទៅនឹងចំណុចនេះធម្មតាជីទូទៅនៅពេលដែលយើងគាត់បាទគាត់ទិញថ្នាំបាញ់ស្មៅឬក៏អីហ្នឹងគឺធម្មតាគេនឹងទទួលស្គាល់ក៏ចាំមានការណែនាំហើយបាទអញ្ចឹងហើយសូមទាមទារឲ្យបងប្អូនដែលជាកសិករនៅពេលដែលគាត់ប្រើប្រាស់ថ្នាំនឹងនៅពេលគាត់ទិញសូមមើលនឹងការណែនាំថាតើយើងគួរប្រើប្រាស់យ៉ាងម៉េចយើងធានាការក្នុងការការពារម៉េចដើម្បីកុំឲ្យវាបាទមានទុកទោសមកលើយើងព្រោះថាដូចលោកបានជំរាបជូនថាពេលនេះវាមិនទាន់មានបញ្ហាក៏ពិតមែនប៉ុន្តែនៅថ្ងៃក្រោយបាទវានឹងបាទមកនេះថាសុខភាពរបស់យើងវានឹងចាប់ដើមទ្រុតទ្រោមម្ដងទីម្ដងបន្តិចយើងប្រើពេលនេះវាអត់មានការប្រតិកម្មព្រះទេទេប៉ុន្តែយើងមានយើងថាលក្ខណៈពុលមានពីរប្រភេទមានថាពុលស្រាលនិងពុលធ្ងន់បាទពុលស្រាលហ្នឹងគាត់ថា
វិលមុខអីធម្មតាអីថ្ងៃតែបើពុលធ្ងន់វាលះណាចូលដល់គួរចង្អោអាហ្នឹងបាទពុលធ្ងន់ហើយគឺចាប់ដើមចូលទៅបាទមន្ទីរពេទ្យមន្ទីរពេទ្យទៅហើយហើយព្រោះមានបងប្អូនកសិករនៅភូមិស្រុកសប្តាហ៍មុនខ្ញុំបាទជាមួយនឹងលោកគ្រូយន្តីក៏បាទសួរថានៅពេលដែលពុលថ្នាំបាទតើគាត់គួរធ្វើម៉េចបាទអញ្ចឹងវិធីសាស្ត្រនេះគឺមិនមែនធ្វើម៉េចទេបាទក៏ពុលហើយគឺឲ្យគាត់លាងថាងូតសម្អាតទឹកបាទស្អាតនេះគឺគាត់តែមន្ទីរពេទ្យទៅដើម្បីធ្វើការជួយសង្គ្រោះបើសិនជាពុលស្រាលបាទអត់អីទេបើថាពុលធ្ងន់អីគឺត្រូវបញ្ជូនទៅមន្ទីរពេទ្យប៉ុន្តែមិនថាពុលធ្ងន់ពុលស្រាលទេឲ្យតែពុលបាទយកទៅពេទ្យទៅដើម្បីគាត់លាងសម្អាតជាតិពុលបាទអញ្ចឹងកថាពុលដែលគាត់បានលើកឡើងនោះគឺដោយសារតែការបាញ់មកគាត់គឺអត់មានលក្ខណៈការពារបានត្រឹមត្រូវទេបាទអបិបាទសូមបន្ថែមតិចដូចកសិករខ្លះគាត់បាញ់គាត់ចោះពាក់តែអាវដៃខ្លីខោជើងខ្លីបាទហើយអ្នកខ្លះគាត់ជក់បរិយបដាទៀតអញ្ចឹងអាហ្នឹងគឺហានិភ័យនៃការពុលហ្នឹងគឺខ្ពស់មែនទែនព្រោះវាអាចជ្រាបតាមស្បែកចូលតាមមាត់យើងបានអញ្ចឹងសូមឲ្យបងប្អូនពេលចោះបាញ់ថ្នាំហ្នឹងគួរប្រើប្រាស់សម្លៀកបំពាក់វែងស្រោបជិតជិតបើសិនជាអាចស្រោបអាវភ្លៀងស្ដើងស្ដើងយើងហ្នឹងពីលើដើម្បីជៀសវាងការប៉ះផ្ទាល់ដល់ស្បែកផងយើងបាទបាទអរគុណច្រើនបាទអញ្ចឹងបងប្អូនសង្ឃឹមថាបងប្អូននឹងអនុវត្តទាំងអស់គ្នាហើយពេលវេលារបស់យើងក៏ខើចដែរហើយជាចុងក្រោយតើលោកទឹកខំមានអីជូនពរទៅដល់បងប្អូនបាទសូមជើញបាទបាទជាចុងក្រោយខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនប្រិយមិត្តអ្នកស្ដាប់វិទ្យុនៃកម្មវិធីគតិជំនាញដឹងកសិកម្មសូមឲ្យជួបតែពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកុំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណបាទអរគុណលោកទឹកខំដែលបានចូលរួមបាទហើយអរគុណសាជាថ្មីចំពោះការតាមដានស្ដាប់ហើយខ្ញុំបាទក៏សូមខន្តីបេតោរកកំហុសកោងនៅកើតមាននៅក្នុងកម្មវិធីទាំងការនិយាយស្ដីទៅមានការប៉ះពាល់ឬក៏ខុសច្រឡោះត្រង់ប្រការណាមួយនោះអាចជាស្រាក់អីពីសំណាក់ពុកម៉ែបងប្អូនឬជាបងប្អូនកសិករផងដែរហើយពីកម្មវិធីក៏នឹងវិលមកជួបពុកម៉ែបងប្អូននៅសប្ដាហ៍ក្រោយទៅតាមពេលវេលានៅម្ដងដែរក្នុងពេលនេះខ្ញុំបាទរឹកចន្ទ្រីរំលឹកលោកទឹកខឹងសូមអរគុណនិងសូមជម្រាបលាបាទ